បានជាសັບអរោះហ្នឹងលោកលះបងនៅបាបទាំងឡាយទាំងពួងបានហ្នឹងមូលហេតុគឺថាអត់បានឃើញរបស់ទាំងអស់ហ្នឹងជាខ្លួនយើងជាខ្លួនលោកនឹងឯងឃើញត្រឹមតែជាធម៌ហ្នឹងដោយញាតិញោមឃើញកិលេសឃើញលោភៈឃើញតោសៈឃើញโมหៈអីចឹងណាបើយើងបែងចែកឲ្យផត់ហឹងទៅគឺអាហ្នឹងវាជាសភាវៈធម្មយ៉ាងទេតាមិនដែរជាសភាវៈធម្មយ៉ាងទៅវាជានាមធម៌ដូចជា លោភៈកើតឡើងវាធ្វើឲ្យស្រឡាញ់ទៅស្រឡាញ់នឹងស្អីគេស្រឡាញ់ហ្នឹងហ្នឹងហើយយើងយើងពិចារណាមើលស្រឡាញ់ហ្នឹងជាសត្វជាបុគ្គលជាស្អីទៅទេអត់ទេតើស័កខិងក្រោតអាអន់តូចហ្នឹងជាស្អីណោះអត់ទៅមានទាំងរូបរាងទាំងសញ្ញាឬក៏ថាមានពណ៌ខ្មៅពណ៌លឿងក្ហមសអីអត់មានទេវាជានាមធម៌ម្យ៉ាងក្រំតែចិត្តនិកគិតកើតឡើងប៉ុណ្្នឹងហ្នឹង តែតោសៈនឹងជាស្អីទៅជាប្រុសជាស្រីជាយើងជាអ្នកមានជាអ្នកក្រទេអត់ទេហ្នឹងហើយយើងរៀនសង្កេតវិនិច្ឆ័យឲ្យទៅជាបរមត្តធអញ្ចឹងទៅទៅយើងដឹងថាអូអានេះលោភៈនេះតោសៈឲ្យមែនយើងនឹងត្រង់ណាត្រង់ឲ្យថាអញ្ចឹងគឺជាធម៌មួយយ៉ាងហ្នឹងណាជាធម៌មួយយ៉ាងណាជាធម្មជាតិមួយយ៉ាងទៅឲ្យធម្មជាតិហ្នឹង លោភៈនាំឲ្យទៅកាន់ប្រែតអីអីយ៉ាងទៅទៅស័កនាំទៅនរោចទៅโมហៈតែនាំដល់ច្រើនទៅកាន់តេរិឆានអញ្ចឹងទៅហ្នឹងហើយហើយលោភៈតូស័កโมហៈហ្នឹងទៅកាន់ដល់បាយភូមិទៅនៅក្នុងវត្តដាក់ទៅរងទុកខ្លោចសាដៃបកាផ្សេងផ្សេងទៅអាហ្នឹងគឺជាសភាវៈធម្មយ៉ាងអញ្ចឹងដូចដូចជាទូននីតិរបស់ឆ្នាំពឹសឆ្នាំពលអីយ៉ាងណាឆ្នាំពឹសហ្នឹងយើងថាជាប្រុសជាស្រីអីមិនឆ្នាំពឹស ធ្នាំពុលណាហើយយើងថាធ្នាំពឹសហ្នឹងគឺជាស្រីធ្នាំពឹសហ្នឹងគឺជាប្រុសធ្នាំពឹសហ្នឹងជាយើងជាគេតែមែនទេអាហ្នឹងវាជាធម្មជាតិមួយយ៉ាងជារបស់ជាសារធាតុមួយយ៉ាងជាធាតុមួយយ៉ាងដែលណ៎ណាបរិភោគទៅគឺពុលហ្មងហើយសួរថាធ្នាំពុលហ្នឹងជាប្រុសជាស្រីអត់អាចអត់ទេយ៉ាងណាមិញគេលេះដោយធ្នាំពុលអញ្ចឹងគេលេះនឹងដោយធ្នាំពុលអញ្ចឹង មែនប្រុសមែនស្រីទេគឺធម៌ពុលនឹងតែម្ដងទេដោយធម៌ពុលហ្នឹងហើយកលិនពុលរូបពុលសម្លេងពុលក្លិនអឺក្លិនរស់ផោតថាពៈពុលធម្មិរំពុលអីយ៉ាងណាណាហ្នឹងហើយកិលេសលោភៈពុលតោសៈពុលមោហៈពុលហ្នឹងគឺពុលអឺបពុឥឡោពុលហ្នឹងមែនពលៈពុលឯនេះកំឡាំងមែនឯគឺពុលហ្មងទេរបស់ពុលរបស់មិនល្អហ្នឹង អញ្ចឹងយើងមានសង្កលថាថ្នាំពលថ្នាំកដោថ្នាំអងត្រេនថ្នាំជាតិគីមីផ្សេងផ្សេងហ្នឹងយើងមានបានសង្កលថាថ្នាំទាំងអស់ហ្នឹងជាយើងទេណែឬក៏យើងបានសង្កលថាថ្នាំហ្នឹងជាយើងទេយើងទៅសង្កលថាថ្នាំហ្នឹងជាជាអ្នកតន្ត្រីទេជាសត្វជាបកគលតួខ្លួនណាមួយទេថាអត់ទេគឺជាសារធាតុមួយយ៉ាងដែលគេផ្សំឡើងទៅជារបស់ពលណែណាបរិភពគឺពលស្លាប់ ឬក៏ស្ទើតែនឹងស្លាប់ចឹងទៅហ្នឹងហើយយ៉ាងណាមិញកិលេសនឹងដូចធ្នាំពុលអញ្ចឹងកិលេសបាបអកុសលឡូបភៈតោសៈមោហៈនឹងឡូបភៈមៀតោសៈមៀមោហៈមៀនឹងគឺជាធ្នាំពុលយ៉ាងតែម្ដងជាសភវៈមួយយ៉ាងធម្មជាតិមួយយ៉ាងអញ្ចឹងទៅមិនមែនប្រុសមិនមែនស្រីទេចឹងហើយបានចិត្តកិច្ចបប្រតិបត្តិសតវថានឹងគឺពុទ្ធបរិស័ទ រៀនស្គាល់រៀនកំណត់ដឹងនៅសភាវៈនោះនោះរៀនស្គាល់សភាវៈនោះនោះមិនមែនជាយើងតល់តែស្គាល់អញ្ចឹងបានសតិកើតឡើងបើមិនបានស្គាល់អញ្ចឹងទេសតិអត់កើតឡើងទេញាតិញោមសតិមិនកើតឡើងទេឧបសតិបានអីកើតឡើងសតិសតិធនៈសតបឋានកើតមិនកើតបើអត់ហាត់បានស្គាល់អំពីអនត្តាធម៌ក្នុងរបស់នឹងផងនោះ ប្រសតេកាឡើងគឺធ្វើតូនីតិកំណត់ដឹងស្គាល់ថានោះជាសភិវៈធរសតេកាឡើងនោះដូចជាសតេធ្នាក់ស្ថាបតាននៅក្នុងចត្តាឧបាសនាថាឋានគឺឃើញចិត្តចិត្តប្រភេទអីក៏ដោយគឺត្រឹមតែជាចិត្តណាប្រភេទអីក៏ដោយជាចិត្តល្អចិត្តមិនល្អគឺប្រភេទនឹងគឺត្រឹមតែជាចិត្ត កណ្ណាត្រឹមតែជាចិត្តប៉ុណ្ណោះមិនមែនសត្វបកលទូខ្លួនណាត្រឹមតែជាចិត្តឬក៏ត្រឹមតែជាធោកលៃនឹងឯងដែលដែលពុទ្ធបរិស័ទអាចអាចឈានទៅដល់សតិបាធាវិបស្សនាហ្នឹងគឺកលៃនឹងណាហើយកលៃនឹងដែលជាផ្លូវ មេមានអង្គ8ណាកន្លែងដែលឃើញច្បាស់អញ្ចឹងទៅគឺជាផ្លូវត្រង់ទៅកាន់ព្រះនិព្វាននឹងព្រោះអត់មានឃើញអត្តាតួខ្លួន subset ជាអនត្តាឬក៏អ្នកអត្តាទាំងអស់អត់មានខ្លួននៅក្នុងនឹងទេគឺមានត្រឹមតែសភាវៈធរតែប៉ុណ្ណោះនឹងឯងនឹងឯងអរគុណញាតិញោមពុទ្ធបរិស័ទតាមដានស្ដាប់ហើយយកចិត្តទុកដាក់ ហើយដែរនៅក្នុងថ្ងៃនេះដែលយើងសិក្សារៀនស្គាល់អំពីកិលេសមារៀនស្គាល់មុខមីមុខបាបមុខអកុសលហ្នឹងវាអត់អត់មាននៅណាឆ្ងាយក្រៅពីក្នុងចិត្តយើងណាមីទាំងអស់ហ្នឹងគឺនៅក្នុងចិត្តយើងហ្នឹងឯងវាអត់មាននៅណាឆ្ងាយទេណាមានសំនួរមានសំនួរខន្ធធម្មាសង្ខារមាកិលេសមាទេវបត្តិមា ការមានប៉ុន្មានលោកគ្រូខន្ធធម៌1អភិសង្ខារមា2កលេសមា3ទេវតមា4គាត់រាប់បាន4ហើយនៅមជ្ឈមា1ទៀតញោមបាទទូយយហេងយហេងយហេងហ្នឹងហើយគាត់សួរថាគាត់រាប់បាន4ហើយខន្ធធម៌អភិសង្ខារមា2កលេសមា3ទេវតមា4នៅមជ្ឈមា1ទៀតមកមជ្ឈគឺស្តីស្លាប់ហ្នឹងហើយ ហើយយើងសព្ឆ្ឆៃនៅក្រោមអំណាចអីគេគឺអំណាចរបស់កិលេសសមីផងហ្នឹងហើយអភិសង្ខារមីផងហ្នឹងហើយខន្ធមីផងនៅជាពិសេសគឺខ្លាចជាងគេនោះគឺមច្ចុមេអឺសំបីតាមេខ្លួនឯងជាទេវបុត្តមេហ្នឹងក៏នៅក្រោមមច្ចុមេដែរហ្នឹងហើយហើយមច្ចុមេហ្នឹងក៏នៅក្រោមកិលេសសមីដែរនោះណាហើយមានសំណួរមួយទៀត ខ្ញុំធ្លាប់បានស្ដាប់ថាថ្ងៃអនាគតមាបានត្រាស់ជាព្រះពុទ្ធមែនទេលោកគ្រូមាមស្រៈអ៊ីស្រៈអាហ្នឹងឲ្យរមិរៈហ្នឹងទៅអាចថាបៀតเบียนហ្នឹងហើយហ្នឹងហើយនៅក្នុងសិពភៅអនាគតទសវង្សទៅអនាគតពុទ្ធ ដបអងហ្នឹងគឺមានសម្ដែងចឹងមែនថាមីអឹងហ្នឹងហើយបានត្រាស់ជីវប្រពុតក្នុងសិភៅហ្នឹងខ្ញុំបានអានមើលច្បាស់លាស់ហើយថាមីអឹងបានត្រាស់ជីវប្រពុតហើយក្នុងប្រវត្តិរបស់មីអឹងគឺបានទទួលពុទ្ធភិក្ខកហើយថានឹងបានត្រាស់ជីវប្រពុតហ្នឹងតាំងពីប្រពុតអងមុននោះខ្ញុំចាំមិនច្បាស់ទេប្រហែលជាប្រពុតកកុសលធោឬក៏ប្រពុតកាសបៈអីហ្នឹងដែលព្រះអង្គ ក្នុងសិភៅនឹងសរសេរថាបានជាកោមីហ្នឹងហ្នឹងហើយថានឹងបានត្រាស់ជីវពុទ្ធក្នុងអនាគតប៉ុន្តែនេះជារឿងនៅក្នុងសិភៅឈ្មោះអាណาคតៈទសវងអនាគតអាណาคតៈហ្នឹងគឺអនាគតទសវងទេស័ក្តិ10ហ្នឹងហើយនឹងពុទ្ធពុត្រ10អង្គក្រោយក្នុងអនាគតហ្នឹងហើយក្នុងនោះមានមីមួយដែរដែលសំដាយនៅក្នុងសិភៅហ្នឹងថា ជាពុតិសាទនឹងបានត្រាស់ជាព្រះពុទ្ធហ្នឹងហើយប៉ុន្តែអត់មានឃើញនៅក្នុងបៃតោឬក៏អធកថាទេសិភៅហ្នឹងក៏យើងធ្លាប់អានធ្លាប់បានអានមើលអីចឹងទៅដែរណាមានហ្នឹងថាបានត្រាស់ជាពុទ្ធហ្នឹងហ្នឹងហើយតែអត់មានបញ្ជាក់នៅក្នុងកម្ពីបត្រៃបៃតោនិងអធកថាដែលជាព្រះធេរៈដីកាឬក៏ បពុទ្ធរិកាក្នុងកម្ពីបត្រៃ 3-t សិពៅអនាគតៈតុសវងនឹងគឺប្រវត្តិដូចជាថាមានការរចនាឡើងដោយខាងប្រសងផ្នែកខាងមហាយានតាមតាមដឹងខ្លះខ្លះមកអញ្ចឹងណាទៀនហ្នឹងហើយសាសនាពុទ្ធសាសនាបែបមហាយានអញ្ចឹងប៉ុន្តែបើយើងសិក្សានៅក្នុងកម្ពីអត្តកថា ព្រះបរមពោធិសត្វទាំងឡាយគឺបន្តពអំពីទៅទួលពុទ្ធភិក្ខកមកណាបានន័យថាពពុទ្ធបានភិក្ខកថាអ្នកនឹងបានត្រាស់ជាពុទ្ធហើយគឺអត់កើតជាមេទេអធនៈច្រើនយ៉ាងណាទៅដូចជាអធនៈព្រះបរមពោធិសត្វទាំងឡាយទៅទួលពុទ្ធភិក្ខកហើយបានន័យថាពពុទ្ធអង្គណាមួយភិក្ខកហើយ ឧទាហរណ៍ថាពុពុទ្ធបរមគ្រូនៃយើងអញ្ចឹងកាលនៅជាសុមេធៈអិស័យនេះសុមេធៈតបអិស័យហ្នឹងមិនទទួលពុទ្ធភិក្ខុកក្នុងសំណាក់នៃព្រះសម្បាសំពុទ្ធទីបង្កបុណិសង្ខៃមួយសែនផែនដីហ្នឹងឲ្យតែបានទទួលពុទ្ធភិក្ខុជានៃតៈបរមពោធិសតហើយហ្នឹងគឺថាមិនកើតជាមនុស្សស្រីទេគឺកើតជាបរិះរហូតហ្នឹងហើយ มันកើតនៅក្នុងអរូបព្រមទេប្រយោអាយុវែងពេកมันមានឱកាសដើម្បីនឹងសន្សំនៅបារមីទាំង lain ទាំងពួងមានទាននៅបារមីជាដើមហើយมันកើតក្នុងកំណើតសត្វដែលធំជាងតម្រៃហើយនឹងតូចជាងចាបទេសត្វណាដែលធំជាងតម្រៃក៏มันកើតអាហ្នឹងពួកសត្វតេរិឆាណាទេมันកើតក្នុងកំណើតសត្វដែលធំជាងតម្រៃហើយនឹងតូចជាងសត្វចាបឃើញណា នឹងទទួលពុទ្ធភិក្ខុមកអញ្ចឹងມັນកើតជាមនុស្សស្រីជាមនុស្សខ្ទេយជាមនុស្សមិឆាទថេជានៃតៈមិឆាទថេឬក៏ជានិក្រុននដែរថៃដែលបៀតបៀនពុទ្ធសាសនាហ្នឹងគឺបរមពោធិសត្វទាំងឡាយទទួលពុទ្ធភិក្ខុហើយហ្នឹងມັນកើតក្នុងកំ្នើតនោះទេអរូបព្រំអសញ្ញៃព្រំនឹងខ្ញុំកាលណាខ្ញុំបានធ្លាប់បានអានមើលក្នុងអធាកថាប៉ុន្តែ ខ្ញុំកណ្ដឹងខ្ញុំបានក៏ផ្លិចអត្តកថានឹងឈ្មោះអីតម្ពតីប្រមាណអីក៏ខ្ញុំផ្លិចឲ្យប៉ុន្តែធ្លាប់បានអានចាំហើយគឺថាកម្ពីអត្តកថាដែលជាកម្ពីធម៌ស្មើនឹងបត្រៃ3ដកនឹងគឺថាហ្នឹងហើយគឺអឺមីព្រះបរមពោធិសត្វទាំងឡាយបើបានទទួលពុទ្ធភជាកឲ្យគឺរាប់ថាជានេយតពោធិសត្វពោធិសត្វចាយជាពី គឺពោធិសតមួយនៃត្តៈមួយអនេយត្តៈអនេយត្តៈហ្នឹងគឺថាអ្នកប្រាថ្នាប្រាថ្នាយ៉ាងទៅកងណាមួយចូលប្រាថ្នាជីវពុទ្ធទៅអ្នកខ្លះក៏នៅប្រាថ្នាបន្តទៀតអីយ៉ាងទៅហ្នឹងថាហៅថាអនេយត្តៈណាពោធិសតហើយដល់ទៅពោធិសតឯណាដែលបានទទួលពុទ្ធជាកឲ្យហើយថានៃត្តៈហើយបន្តអំពីទទួលពុទ្ធជាករបស់ពុទ្ធជាកថាអ្នកនឹងបានត្រាស់ជីវពុទ្ធឲ្យមិនកើទេនៅក្នុងកំណើតទាំងកម្បាលនោះក្នុងនោះ គឺមានសម្ដែងជាច្រើនមុខណាស់ថាมันកើតជាមនុស្សស្រីជាមនុស្សផ្ទើយនៅក្នុងអរូបប្រំនៅក្នុងអសញ្ញៃសត្វប្រំណាมันកើតនៅក្នុងអវិជ័យ নর ៈណាมันកើតនៅក្នុងសัตว์ប្រែតដែលលੁੱឹះផលមិនដល់มันកើតនៅក្នុងពូមិជ្ឆាទិដ្ឋិដែលជានិកុរនដែលរថៃក្នុងនោះมันកើតជាសัตว์ដែលធំជាងដំរីតូចជាងចាបឃើញណាมันកើតទេ ហើយចំណុចមួយទៀតនោះគឺមិនកើតជាមីណាមិនកើតជាមីហ្នឹងកពៀអធកថាសំដ ਾਈ អញ្ចឹងហើយដល់ទៅក្នុងសិភៅមួយឈ្មោះថាសិភៅអនាគតទសវងដែលពុតបោឲ្យសัตว์ធ្លាប់បានស្ដាប់ថាមីហ្នឹងត្រាស់ដឹងជីវពុទ្ធដែររឿងហ្នឹងគឺមិនត្រូវជាមួយអធកថាហើយក្នុងសិភៅអនាគតទសវងហ្នឹងមានការនិយាយខុសជាច្រើនដែរនិយាយខុសជាច្រើនដូចជាបាននិយាយថា បានសរសេរថាបន្តអំពីផលតកកម្មនេះទៅណាមួយអាសង្ខៃផែនដីមិនមានព្រះពុទ្ធមិនមានព្រះបចេកពុទ្ធមិនមានព្រះសម្មាសម្ពុទ្ធស្តេចចក្រពត្តិណាព្រះពុទ្ធបចេកពុទ្ធស្តេចចក្រពត្តិអត់មាននេះមួយអាសង្ខៃផែនដីបានហៅយូណាស់អត់មានព្រះពុទ្ធព្រះបចេកពុទ្ធត្រាស់ដឹងហើយនឹងស្តេចចក្រពត្តិអីទេជាសញ្ញកັບងងឹតអត់មានទាំងពលឺព្រះអតិតទៅទៀត ពោលថាអញ្ចឹងក្នុងក្នុងមួយអសងខៃហ្នឹងណាក្នុងសិភាវនាកតទសវងនិយាយអញ្ចឹងប៉ុន្តែដល់ទៅយើងមើលនៅក្នុងអត្តកថាធម្មបទហៅថាធម្មបទអត្តកថានោះដូចជារឿងសុមនៈមាលិកាគឺព្រះអង្គទ្រង់ព្យាករនីសុមនៈមាលិកាមួយសែនផែន៣ទៀតត្រាស់ជាព្រះពុទ្ធអីណា ដ you know, well. ូច្នេះក្នុងមួយសែនផែនដីទៀតក្នុងក្នុងកម្ពីធមពត្តថកថាឬហៅថាកម្ពីធមពត្តធម្មបទនោះគឺបានសំដែងយ៉ាងច្បាស់ថាមួយសែនផែនដីទៀតណែបានត្រាស់ជាពុទ្ធហ្នឹងហើយបានត្រាស់បានត្រាស់ជាព្រះបជាកពុទ្ធរឿងសុមនៈមាលិកាដែលថ្វាយផ្កាមាលិះចំពោះព្រះធម្មនិភិហ្នឹងដូច្នេះបើយងទៅតាមសៀវភៅអនាគតទសវងថាមួយអាសង្ខខៃ ផែនដីមួយអសង្ខៃវាច្រើនជាង1សែនកាក់ទៅទៀតតែមួយអសង្ខៃហ្នឹងគឺច្រើនណាស់អញ្ចឹងវាអត្តន័យហ្នឹងខុសគ្នាជាមួយនឹងពុទ្ធធម្មបទហើយព្រះអង្គមិនមែនជាកលតែនីសុមនៈមីលិកាមួយទេបាទជាកព្រះទេវតជាកប្របាអាចិសតនឹងត្រូវបានត្រាស់ជាព្រះបជាកពុទ្ធដែរក្នុងអំឡុងពេលមួយសែនផែនដីនឹងដែរ ហើយមាមមានភ្នែកមូលដែលទៅស្ដាប់ធម៌របស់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 ទៅស្ដាប់ មានមានព្រះបច្ចេកពុទ្ធទៅហើយអញ្ចឹងនៅក្នុងកัมភីអាណาคតទស្សវងនឹងឃើញថានិយាយខុសជាមួយនឹងព្រះអតកថាដូច្នេះបើសិនជានិយាយថាមីនឹងត្រាស់ជាពុទ្ធដូចជាជិការមួយមិនសមដែរជាការមិនសមមួយដែរហើយថែមទាំងសរសេរថាមីនឹងត្រាស់ជាពុទ្ធហើយធ្លាប់បានបំពេញបារមីទៅទូលនៅពុទ្ធភិក្ខុកក្នុងសំណៈព្រះពុទ្ធពីអតីតករួចហើយ ឯធម្មតាព្រះបរមពោធិសត្វទាំងឡាយបន្តអំពីទទួលពុទ្ធាជាកោហើយមិនកើតជាមីទេមិនកើតជាមីទេមានអធនៈច្រើនមុខទៀតខ្ញុំចាំមិនអស់ទេប៉ុន្តែក្នុងនោះនឹងដឹងថាមិនកើតជាមីមួយដែរអត់កើតជាមីទេណាដូច្នេះមីបច្ចុប្បន្ននេះតែធ្លាប់លើមានការសំដែងពីសំណៈលោកអ្នកសំដែងវធទាំងឡាយទាំងពួងតែងតែនិយាយថា មេនឹងត្រាស់ជាពុទ្ធមេត្រាស់ជាពុទ្ធអីហ្នឹងអាហ្នឹងនិយាយយងទៅតាមសិពៅអនាគតទសវង្សហើយសិពៅអនាគតទសវង្សមានចំណុចខុសច្រើនហើយមិនមែនជាអធកថាមិនមែនជាបៃតទេជាសិពៅដែលរចនាឡើងបែបមហាយានទៅទៀតហើយអធកថាលោកបញ្ជាក់ឲ្យមិនកើតជាមេមិនកើតជាមនុស្សស្រីមិនកើតជាមនុស្សខ្ទេយ ណាជាមនុស្សថ្លង់កោអីគឺមិនកើទេប្រពរមពោធិសតណាទេមិនកើតជាមនុស្សថ្លង់មនុស្សកោមនុស្សខ្វាក់ពិការហ្នឹងគឺអត់ទេប្រពរមពោធិសតបើថាទើអីកើតប៉ុន្តែថាឲ្យអឺខ្វិនខ្វាក់កោថ្លង់ស្អីស្អីហ្នឹងអត់ទេអត់កើតទេអត់កើតបែបនឹងថារូបអាក្រក់អីកើតដូចជាបបាទកុសរិយអីអញ្ចឹងកើតប៉ុន្តែថាឲ្យខ្វិនខ្លខ្វេងខ្វងអីហ្នឹងគឺមិនកើតទេ អញ្ចឹងយើងត្រូវដឹងចឹងព្រះបរមពុតិសັດទាំងឡាយទទួលពុទ្ធភិក្ខុឲ្យសម្បីតកើតក្នុងកម្មាទេវតាហ្នឹងគឺថាកើតកម្មាទេវតាក៏មិនកើតក្នុងក្រមនៃពពុមីដែរណាពពុមីហ្នឹងគឺថាយកពុទ្ធហ្នឹងជាស្រត្រូវណារឿងអីខ្សែពុទ្ធវងពុទ្ធវងខ្សែអ្នកត្រាស់ដឹងជាពុទ្ធហើយទៅកើតជាមីដើម្បីប្រឆាំងជាមួយព្រះនោះមិនត្រូវទេ នឹងសំហេតសំផលតែដែលប្រែអត្ថកថាលោកសំដែងលើកឡើងមកអញ្ចឹងអរូបព្រំក៏មិនទៅកើតព្រោះអាយុច្រើនណាស់ដល់ទៅ20000មហាកັບ40000 60000 80000មហាកັບអីនោះងាយចុះមកបានបដិសន្ធិធ្វើប៉ុនធ្វើទៀនជួយមនុស្សโลกឬក៏ថាសំប៉ុនបารមីអីទេហើយចំណុចពិសេសមួយទៀតនោះគឺថាសំបីតែនៅក្នុងកំដាទេវតានឹងក៏អញ្ចឹងដែរ ព្រះបរមពោធិសត្វទាំងឡាយមិនដាលនៅក្នុងឋានទេវតារហូតអស់អាយុខៃទេទីតាំងតែសយុទ្ធមុនអាយុព្រះបរមពោធិសត្វទាំងឡាយទេបើលោកនៅក្នុងកម្មាទេវតាឧទាហរណ៍ថាធ្វើបុណ្យបារមីណាននេះមួយឲ្យអស់អាយុពីឋានមនុស្សនេះទៅដល់កម្មាទេវតាមិនដាលនៅក្នុងឋានទេវតាឲ្យអស់អាយុទេឧទាហរណ៍ថា មានអាយុ1000ឆ្នាំទៅបំដាលនៅគ្រប់បពួននេះយ៉ាងណា900 800នេះលោកសយុទ្ធមកមុនណាលោកចតតិមកមុនណាលោកបញ្ញ័បមកបំពេញបនកុសលបន្តទៀតព្រោះឋានទេវតាមិនងាយនឹងបំពេញបនកុសលដោយឋានមនុស្សបានស្រួលចឹងទេមានអ្នកសុំទៀនមានអ្នកក្រីក្រមានអីមកពីណាឋានទេវតាសត្វអ្នកសបុរសបុរបានធ្វើទៀនធ្វើអីបានស្រួលឲ្យមិនសូវមានរឿងដែលត្រូវអត់ធន់អីទេ ពីចន្តទៅរឿងសบายសบายច្រើនជាងអញ្ចឹងក្នុងកម្ដាទេវតានឹងជាកលែងសោយសកកាមគុណច្រើនណាស់អឺអានលោកបញ្ញាជោះមកដើម្បីនឹងពេញបនកសលណាអត់នៅអស់យូឯក្នុងក្នុងក្នុងកម្ដាទេវតាឯទេកម្ដាព្រំក៏អញ្ចឹងដែរអានលោកបញ្ញាជោះមកដើម្បីនឹងពេញបនកសលហ្នឹងឯងណាអញ្ចឹងឃើញថាពិតរថាមីានឹងត្រាជាពពុត មានលោកអ្នកសំដែងថាមាននឹងត្រាស់ដឹងជាពុទ្ធក្នុងអនាគតបើយងទៅតាមសិភៅអនាគតតសវងគឺมันมันអាចយកជាការបានខ្ញុំកាលថាខ្ញុំបានដឹងនិយាយថាម៉េចគាត់ថាសិភៅហ្នឹងគឺថានិយាយអត់សមត្រង់ឯថាធម្មតាបរមពុតិស័តទទួលពុទ្ធព្យាកោហើយมันកើតជាមេទេហើយក្នុងសិភៅហ្នឹងសរសេរច្បាស់ខ្ញុំថ្ងៃមុនអានមើលម្ដងទៀតដែរហ្នឹងហើយ ទេច្បាស់ថាទទួលពុទ្ធជាកោពីពពុទ្ធមុនពពុទ្ធនៅយើងទៅទៀតអានាអីរហូតដល់មានរឿងនិយាយអីផ្សេងផ្សេងវែងឆ្ងាយតទៅទៀតនឹងឯងទេបើថាអនាគតត្រាស់ជាពពុទ្ធអីអង្គណាអង្គណីទៀតអីណាខ្ញុំមិនដឹងទេព្រោះតែក្នុង10អង្គហ្នឹងគឺមិនសមទេនឹងឯងមិនសមនឹងត្រាស់ជាពពុទ្ធទេព្រោះថាអឺ បរមពោធិសតទាំងឡាយទទួលពុទ្ធភិជាកោហើយមិនអាចត្រាស់ជាពុទ្ធបានទទួលពុទ្ធភិជាកោហើយមិនអាចកើតជាមេបានទេណានឹងអញ្ចឹងញាតិញោមនេះគ្រាន់តែយើងរៀនឲ្យដឹងដឹងស្ដាប់ឲ្យដឹងដឹងឲ្យយល់យល់ខ្លះខ្លះអញ្ចឹងទៅដើម្បីកុំឲ្យយើងដូចថាស្ដាប់ទៅយើងចឹងមេនឹងត្រាស់ជាពុទ្ធដែរណាមេត្រាស់ជាពុទ្ធដែរអញ្ចឹងទៅព្រោះយើងអាចដឹងរឿង អ <ELL> ឺតែសារដែលយើងអាងសិភៅតូចមួយប៉ុណ្ណឹងមិនមែនជាប្រធិរដីការរបស់ព្រះពុទ្ធឃោសាចារឬក៏ជាព្រះរហ័នអង្គណាមួយទេចឹងហ្នឹងណាហ្នឹងហើយអញ្ចឹងគ្រាន់តែយើងរៀនដឹងចឹងខ្លះចឹងទៅដើម្បីកុំឲ្យយល់ច្រឡំទៀតបាទថា សព្វ័នតើការធ្វើទៀនឲ្យចិត្តជ្រះថ្លាដូចគ្នាតែម្នាក់មានសេចក្តីប្រាថ្នាម្នាក់បានរៀនធម៌មកធ្លាប់ស្ដាប់ធម៌មកមិនប្រាថ្នាក៏បានដូចគ្នានោះបានសេចក្តីយ៉ាងណាដែរទៀនសូមលោកគ្រូបញ្ញុលដែលសេចក្តីអនុគ្រោះផងបើមានកុសលកងសូមអសាស្ត្រៃ អរគុណណាសួរល្អហើយអត់មានខុសឆ្គងអីទេគាត់គ្រាន់តែចង់សាកសួរថាតើធ្វើទានដល់សិដីចេះថ្លាម្នាក់ប្រាថ្នាម្នាក់មិនបានប្រាថ្នានឹងឯងហើយមានសិក្តីយ៉ាងណាមានអីគ្រាន់តែថាម្នាក់ធ្វើប៉ុនប្រាថ្នាទៅគាត់មិនបានសួរថាតើណាបានប៉ុនចានជាងឬក៏តិច្ចជាងអីគាត់មិនបានសួរបច្ចៈកន្លែងហ្នឹងទេ នឹងឯងបានសួរបច្ចៈកន្លែងហ្នឹងហ្នឹងស្រួលឆ្លើយគាត់គាត់ចង់សួរថាម្នាក់ប្រាថ្នាអ្នកមិនអ្នកមួយទៀតប្រាថ្នាអ្នកមួយទៀតមិនបានប្រាថ្នាអីចឹងណាគាត់អាចបានសួរថាចុះអ្នកប្រាថ្នាហ្នឹងបានប៉ុនយ៉ាងម៉េចអ្នកមិនប្រាថ្នាហ្នឹងយ៉ាងម៉េចអីអីចឹងទៅគាត់អាចបានសួរបច្ចៈកន្លែងហ្នឹងតែខ្ញុំឆ្លើយសរុបឲ្យតែម្ដងទៅបាទដើម្បីឲ្យងាយយល់ប្រហែលជាគាត់អាចចង់សួរអញ្ចឹងតែសរសេរមិនអស់ក៏មិនដឹងឬក៏មិនអញ្ចឹងទេក៏ខ្ញុំអស្ចារ្យផងដែរណាបាទ ចឹងការធ្វើទានម្នាក់ប្រាថ្នាសុំឲ្យខ្ញុំកើតនៅទីនេះទីនោះសពគ្រប់ទាំងអស់អានឹងអានឹងជារឿងរបស់បុគ្គលនឹងដែលគាត់ចង់ធ្វើឲ្យចង់បានក្នុងអនាគតអីចឹងទៅណានឹងរឿងរបស់គាត់នឹងជាលក្ខណៈរបស់បុគ្គលនឹងដែលមានលោភៈជាបរិវាណាធ្វើទានឲ្យសាទៅចង់ដោះដូរដើម្បីបានសម្បត្តិ ថាឋាននេះឋាននោះឬក៏សំបត្តិអ្វីមួយក្នុងឋានមនុស្សអីចឹងទៅដើម្បីបានមកគ្រប់គ្រងទៅប្រើប្រាស់ឃើញគេមានចង់មានឃើញគេបានចង់បានអីចឹងទៅអាហ្នឹងមានលោភៈបន្តទៀតហើយម្នាក់ទៀតអត់មានប្រាថ្នាសោះអត់មានសេចក្តីប្រាថ្នាអីយ៉ាងណាទេក៏មានចឹងដែរមានចឹងដែរអ្នកខ្លះធ្វើប៉ុនបានប្រាថ្នាអីទេធ្វើក៏ធ្វើទៅ ប៉ុន្តែរឿងអ្នកដែលប្រាថ្នានឹងថាខុសក៏មិនជីខុសអីពេកដែរព្រោះគាត់ធ្វើសេចក្តីល្អដែរគាត់តែខុសត្រង់ឲ្យថាគាត់ប្រាថ្នាចង់បានសម្បត្តិក្នុងភពដដែលនឹងហ្នឹងហើយគាត់អត់បានប្រាថ្នាទៅរកព្រះនិព្វានហ្នឹងហើយហើយមួយទៀតអ្នកដែលមិនប្រាថ្នានោះមិនប្រាថ្នាអីទាំងអស់ជាធ្វើធ្វើទៅមិនប្រាថ្នាអីទេ ហើយនឹងយើងគូរតែស្វែងយល់ផងដែរថាអ្នកខ្លះមិនប្រាថ្នានឹងជួនកាលវាមិនមែនអัដ្ឋតណ្ហាអីទេគ្រាន់តែគាត់នឹងដូចថាមិនបានគិតចាំងប្រាថ្នាចាំងអីចឹងទេប៉ុន្តែគាត់មិនបានមានគំនិតមកថាចេញចាក់ຕົកអីដែរនឹងគ្រាន់តែមិនបានប្រាថ្នាសម្បត្តិណានាទាំងអស់ហើយក៏មិនមែនគាត់បានប្រាថ្នាទៅរកព្រះណិព្វានអីក៏ទេដែរអញ្ចឹងចិត្តគាត់នឹងវាអត់មានគោលដៅអីនឹងធ្វើទៀតនឹងទៅណាទៅណីគ្រាន់តែមកធ្វើ សឹកនេះល្អមានហើយប៉ុន្តែគាត់ថាមិនបានសម្រេចចិត្តថាប៉ុននេះជាបច្ច័យដើម្បីរួចផុតចាកទុកអីអីនឹងអាចបានធ្វើការអធិដ្ឋានតាំងចិត្តអីចឹងទេនឹងហើយវាមិនខុសអីពីអ្នកដែលមិនតន់យល់ដឹងថាមានព្រះនិព្វានមានទីបំផុតទុកម្ល៉េះហើយក៏ដឹងថាទៅរកទីបំផុតទុកអីយ៉ាងម៉េចម្ល៉េះហើយក៏មានអមោហៈមួយមិនដឹងអីទេជិះធ្វើធ្វើតែនឹងហើយអាចបានប្រាថ្នាអីទេ ហ្នឹងហើយអាហ្នឹងក៏ម្យ៉ាងទៅដែរមួយប្រាថ្នាប្រសសម្គាល់ថាឋានមនុស្សឋានទេវតាឋានព្រំអីសុខសបាយអីយ៉ាងនេះយ៉ាងនោះអញ្ចឹងទៅក៏ប្រាថ្នារាល់ឋាននោះនោះអាហ្នឹងក៏ជារឿងមួយរបស់គាត់អញ្ចឹងទៅដោយសារតែអាចបានឃើញគុណព្រះនឹងเปียนហើយមួយទៀតអតថាណាអីទាំងអស់ក៏មិនមែនបាននិយាយថាល្អល្អ100%ដែរអ្នកដែលមិនប្រាថ្នាអ្វីទាំងអស់ហ្នឹងណា ក៏មិនមិនបានន័យថាអ្នកអាចប្រាថ្នាសត្វតែល្អទេពីព្រោះអីអ្នកខ្លះអាចប្រាថ្នាប្រុសតែมันបានมันបានស្គាល់គុណព្រះណរៈពៀនអាចបានឃើញត្រៃព្រះណរៈពៀនទីបំផុតនៃទឹកកម្លះហើយក៏អាចបានគិតថាប៉ុននេះចូលជាបច្ច័យដើម្បីបានបញ្ញាឬក៏ថាបានត្រាស់ដឹងនៅព្រះណរៈពៀននេះអាចបានគិតផងហ្នឹងអាចបាន អត់បានប្រម៉ែប្រមុំផ្ដុំប្រមោលបនកុសលទាំង lain ទាំងពងនឹងដើម្បីឲ្យរួយផុតចាកទុកអត់បានគិតដល់នឹងផងហ្នឹងគាត់នៅអត់ប្រាថ្នាតែបំណោះហ្នឹងឯងណាអញ្ចឹងក្រន់តែខ្ញុំសរុបសេចក្តីមកវិញថាដែលល្អបំផុតហ្នឹងគឺពុទ្ធបរិស័ទបំពេញសេចក្តីល្អឲ្យដោយព្រះបរមពុទ្ធិស័ទអញ្ចឹងព្រះអង្គកាត់ភ្លុក យើងមិនស្អប់ភ្លុកទេនឹងយើងស្រឡាញ់ភ្លុកណាស់ប៉ុន្តែយើងស្រឡាញ់សัพបញ្ញត្តិញានជាងភ្លុកទៅទៀតអីណែហ្នឹងហើយព្រះអង្គឲ្យភរយាឲ្យបុត្រទៅជាទៀនមិនស្អប់ទេតែព្រះអង្គស្រឡាញ់នៅសัพបញ្ញត្តិញានគឺការត្រាស់ដឹងជាប្រពុតនឹងក្រៃលែងជាងទៅទៀតអីណែដូច្នេះក៏ព្រះអង្គប្រាថ្នារកសម្មាសំពុទ្ធិញាណ ហើយចំពោះយើងទាំងអស់គ្នាដែលមិនមិនបានប្រាថ្នាសម្មាសំពោធិញាណទេក៏យើងក៏បីមានចេតនាមួយគឺដើម្បីរួចផុតចាកទុកដើម្បីរួចផុតចាកទុកគ្រាន់តែយើងមិនបានប្រាថ្នាគ្រប់ពេលនៃការធ្វើទានណាមិនបានប្រាថ្នាគ្រប់ពេលនៃការធ្វើបន់ទាំងថ្ងៃទាំងពងប៉ុន្តែចេតនាធំយើងមួយគឺគោលដៅច িকো តយើងគឺស្ពោត្រង់ទៅរកព្រះនិព្វាន ដោយយើងដើរទៅណាមកណាអញ្ចឹងយើងបានគិតគ្រប់ចម្រៀនថាយើងដើរនឹងដើរទៅអង្គរវត្តឬក៏ដើរទៅភ្នំពេញឬក៏ដើរទៅតាណាទេប៉ុន្តែគោលបំណងរបស់យើងច្បាស់ថាយើងយើងបែរមកស្ពោតទៅរកទីដែលយើងត្រូវទៅគិតមិនមែនកំពុងដើរនឹងយើងវាអត់មានចេតនាថាទៅទីធំអង្គរអង្គរអង្គរវត្តក៏វត្តអីយើងអត់បានទៅអញ្ចឹងទេប៉ុន្តែជើងយើងគឺដាក់ទិសដៅចំមក យ៉ាងណាមិញសម្រាប់អ្នកអតប្រាថ្នាខ្លះក្រនៅគាត់មិនបានប្រាថ្នាអីមែនតែគាត់ធ្លាប់បានមានគុណិតថ្នត់គុណិតរបស់គាត់គឺទៅរកព្រះនឹងពីនហើយហើយអញ្ចឹងបានន័យថាប៉ុនកសលរបស់គាត់នឹងគឺទៅនឹងហើយគឺវាបត់ទៅនឹងឯងហើយទឹកស្ទឹងនឹងវាបត់ទៅអញ្ចឹងតែម្ដងគឺបត់ទៅហើយ កំពឡាំងប៉ុននឹងគឺបត់ទៅអត់មាននៅក្នុងវដ្តអីទេពិតមែនថាកំពុងតែធ្វើប៉ុននឹងគាត់មិនបានប្រាថ្នាប៉ុន្តែគាត់ធ្លាប់មានចេតនាធំយល់ដឹងហើយស្រាច់ហើយថាដើម្បីរួចផុតចាកទុកនៅក្នុងโลกនេះមិនបានជាសក់ទេឃើញទេនៅក្នុងโลกនេះមិនជាសក់ទេគាត់បានឃើញច្បាស់លាស់ហើយអស់ថាមិនសក់ទេហ្នឹងហើយគាត់ធ្វើប៉ុនទៅ បានទៅខ្លះគាត់មិនបានប្រាថ្នាតែចេតនាធម៌របស់គាត់គឺប្រមូលផ្ដុំទៅអស់ហើយនឹងញាតិញោមពុទ្ធបរិស័ទក៏បីបានយល់អញ្ចឹងណាហើយអ្នកដែលមិនប្រាថ្នាខ្លះហ្នឹងក៏ខ្ញុំចង់បញ្ជាក់ថាអ្នកមិនប្រាថ្នាខ្លះគាត់មិនភ្លេចប្រាថ្នាអីអីអញ្ចឹងទៅទេប៉ុន្តែខ្លះទៀតគឺអត់ប្រាថ្នាមែនអត់មានសុំឲ្យកើតឋានសួគ៌ឋានមនុស្សឋានណានាដល់ឲ្យទៅសូម្បីតែព្រះនាគពិនក៏គាត់មិនបានគិតអាហ្នឹងយើងស្វែងយល់ខ្លួនឯងទៅបើថា អ្នកសូមបៃទៅព្រះនៅពៀនក៏មិនគិតដើម្បីនឹងបានទៅដែរនឹងបានសម្រេចដែរតែយ៉ាងម៉េចវិញហ្នឹងហើយបានន័យថាកូនអត់ដឹងថាຕົកទេក្នុងទីនេះដែលកំពុងនៅហ្នឹងអត់ដឹងថាຕົកទេអញ្ចឹងឲ្យខ្ញុំសម្រេចថាអ្នកធ្វើប៉ុនប្រាថ្នាមិនប្រាថ្នាយ៉ាងម៉េចហ្នឹងទៅតាមគិតមើលរៀងៗខ្លួនអញ្ចឹងទៅណាអ្នកប្រាថ្នាហ្នឹងក៏មិនប្រកាសថាត្រូវទាំងអស់ឯណាបើប្រាថ្នាខ្លះប្រាថ្នារอតែសម្បត្តិក្នុងលោកដែរដល់ហ្នឹង នឹងហើយហើយអ្នកដែលអតប្រាថ្នាក៏មិនប្រកាសថាល្អទាំងអស់នួយណាជួនកាលអតប្រាថ្នានឹងប្រុសម្បានឃើញຕົកផងហ្នឹងនឹងម្បានឃើញຕົកអីផងហ្នឹងម្បានគិតថានឹងទៅរកព្រះនិព្វានអីផងហ្នឹងឲ្យចិត្តគាត់ជោគជំពះក្នុងភពនេះឲ្យស្អាតជួនកាលក៏អតប្រាថ្នារកឋានសួគ៌ឯណាទេគាត់ក៏កំពុងនឹងស្រឡាញ់ឋានមនុស្សគាត់នេះឥឡូវហើយហ្នឹងក៏អតបានប្រាថ្នាឋានសួគ៌ឋានព្រំឋានអីណាទេពួកគាត់កំពុងនឹងចោគជំពះនឹងមនុស្សនេះឲ្យស្ អបប្រាថ្នាលោកឧទាហរណ៍ថាដូចជាដូចជាកូនស្ដាច់មិនតាន់បានឡើងក្រងរីយណាចិត្តគិតថាថ្ងៃຫນ້າបានឡើងក្រងរីយថ្ងៃຫນ້າបានឡើងក្រងរីយក៏មានសេចក្ដីប្រាថ្នាថាចង់ក្រងរីយសម្បត្តិរីជាពិសិដ្ឋមិនតាន់បានឡើងក្រងរីយនោះចង់ចង់អបិសេកឡើងជាបរិជាក្នុងនគរណាមួយចឹងទៅ ណ៎នឹងកូនស្ដេចរាជបົດរបស់ប្រជាអង្គណាមួយអញ្ចឹងចង់ក្រងរីចសម្បត្តិក្នុងនគរនេះនគរនោះអីសពគ្រប់ទឹកបកាទាំងអស់មានចិត្តប្រាថ្នាដើម្បីបានក្រងរីចសម្បត្តិហើយដល់ទៅកូនណែស្រ័យជនបតតែមិនជាវងតកូលរបស់ស្ដេចនោះមានតែកឹតថានឹងចង់ក្រងរីចសម្បត្តិអីទេអត់ទេអត់មានប្រាថ្នាដែរអត់មានសេចក្ដីប្រាថ្នាទេនឹងឯងអត់បានកឹតថា ថ្ងៃណាបានឡើងក្រងរីកអីមិនបានកឹតដល់នឹងទេវាហួសវិស័យនឹងកឹតណាហ្នឹងរឿងមួយទៅអត់ប្រាថ្នាដែរអត់ប្រាថ្នាដែរហើយអ្នកអត់ប្រាថ្នាមួយទៀតនោះគឺព្រះរាជាដែលបានក្រងរីកសម្បត្តិហើយមានបានកឹតទាំងថ្ងៃណាយើងបានក្រងរីកសម្បត្តិណោះយើងបានអបិស័យឡើងជាស្អាតណោះឡើងជាស្អាតអីទៀតបើខ្លួនឯងកំពុងតែជាស្អាតហើយអញ្ចឹងអត់មានប្រាថ្នាកឹតថាសូមឲ្យយើងបានជាស្អាតអីទៀតទេ អញ្ចឹងគឺបកគលដែលมันមាននៅសេចក្តីប្រាថ្នាគឺព្រះរាជាបានក្រងរាជហើយมันប្រាថ្នាដើម្បីនឹងក្រងរាជទៀតទេហ្នឹងហើយហើយអ្នកដែលនៅប្រាថ្នានោះគឺរាជាបុត្រឯណាដែលមិនតាន់ឡើងក្រងរាជនៅប្រាថ្នាហើយអ្នកដែលมันប្រាថ្នាដោយព្រះរាជានោះគឺអ្នកក្រៃក្រខ្សត់នៅតាមជនបតហ្នឹងហើយ ឯណាយណៃនងមានបានគិតថាប្រាថ្នាដើម្បីបានក្រុងរីកអីក៏អត់ដែរអត់ដែរគិតទេគិតដាល់ទេហ្នឹងហើយយ៉ាងណាមិញលោកឧទាហរណ៍ជាមួយនឹងអ្នកក្រកូនស្ដាច់និងស្ដាច់ដែលបានស្ ਾਇ ររីកហើយឧបមាមកពុទ្ធបរិស័ទឬក៏មនុស្សសត្វលោកទាំងអស់សត្វខ្លះมันប្រាថ្នាទៅរកព្រះនព្វានទេណាมันប្រាថ្នាទៅរកព្រះនព្វានទេហ្នឹងហើយ มันប្រាថ្នាតរោប្រេះនៅពៀនទេគឺអ្នកនោះអត់មាននិស្ស័យដូចជាដូចជាអីដូចជារីះដែលក្រៃក្រខសាត់มันបានជាប់វងតកូលនៃពរីជានឹងគឺมันបានគិតថាសូមឲ្យយើងបានស ாய் រីកទេយ៉ាងណាមិញចំពោះមគលខ្លះដែលមិនទាន់ស្គាល់គុណព្រះនៅពៀននឹងគឺថាมันបានប្រាថ្នាมันមានចេតនាគិតថានឹងសម្រាច់អ្នកផលព្រះនៅពៀនអីអាចបានគិតទេអាចបានគិតដល់ទេដោយអ្នកក្រៃក្រខម្នាក់ដែលមិនហ៊ាន កើតទៅដល់ថានឹងក្រងរីចអញ្ចឹងណាអាហ្នឹងមករឿងទៅហើយអ្នកដែលនៅប្រាថ្នានៅប្រាថ្នាហ្នឹងបានន័យថាដូចកូនស្ដាច់អញ្ចឹងហ្នឹងសូមឲ្យខ្ញុំបានសម្ដែងនៅព្រះនព្វានហ្នឹងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលថាមានចិត្តបំណងដើម្បីត្រាស់ដឹងនៅមគ្ផលព្រះនព្វានជាសោតតាសក្កទានាគអរហន្តហ្នឹងគឺដូចកូនស្ដាច់អញ្ចឹងបានន័យថាយកអត់តាន់បានព្រះនព្វានទេហ្នឹងហើយកូនស្ដាច់មិនតាន់បានស្អាតរីកទេប៉ុន្តែមានចេតនាចង់ ចង់ស ਾਇ រិយយើងមិនតន់បានសម្រេចនៅព្រះនៅពៀនតែមានចេតនាចង់សម្រេចនៅព្រះនៅពៀនហើយសុខថាប្រាថ្នានឹងជាស្អីជាលោភៈជាអីវាលេយគ្នាទាំងអស់ហ្នឹងលោភៈព្រោះមានមហាកុសលអីក៏តែមានក្នុងហ្នឹងវាអាចមានសភាពផ្សេងផ្សេងនៃចិត្តនោះណាជាលោភៈជាមហាកុសលជាឆន្ទៈជាអី ព្រងព្រាតព្រោះអ្នឹងវាត្រូវសង្កេតមើលដល់ខ្លួនឯងជួនកាលប្រាថ្នាព្រះនិព្វានដោយលោភៈជួនកាលប្រាថ្នាដោយបញ្ញាអីៗចឹងណាវាបែងចែកគ្នាកន្លែងចំណុចហ្នឹងញាតិញោមសង្កេតមើលទៅដឹងមួយលោភៈប្រាថ្នាស ोम មកយើងសក្កសប្បាយយ៉ាងនេះយ៉ាងនោះឲ្យបានសម្រេចនៅព្រះនិព្វានមានយើងអ្នកទៅដោយសកាយៈទិដ្ឋិហ្នឹងហើយដោយបញ្ញាគឺថាឃើញຕົកតោសរបស់កិលេសហើយក៏មានចេតនាដើម្បីទៅ សម្ rais នៅព្រះនឹងភៀនហ្នឹងគឺដោយបញ្ញាផ្សេងពីលោកភិក្ខុឃើញណ៎ហ្នឹងហើយអញ្ចឹងពុទ្ធបរិស័ទដែលនៅមានសេចក្តីប្រាថ្នាហ្នឹងហើយនៅមានសេចក្តីប្រាថ្នាហ្នឹងគឺដោយកូនស្ដេចដែលមិនតន់បានឡើងក្រុងរាជហើយដល់អ្នកត្អោះសេចក្តីប្រាថ្នាមួយទៀតណ៎គឺព្រះអរហន្តណាព្រះអរហន្តណាលោកលោកមានប្រាថ្នាព្រះនឹងភៀនអីទៀតទេអត់មានប្រាថ្នាទេព្រោះលោកបានសម្រេចហើយអញ្ចឹង ណងហើយនេះគឺជាធម្មទានក្នុងវេលាគ្រាឱកាសនេះពុទ្ធបរិស័ទយើងចូលរួមស្ដាប់នៅពធនឹងជាគ្រឿងអប់រំចិត្តពិចារណានៅសច្ចធម៌ទាំងអស់គ្នាហ្នឹងទេណាដើម្បីបានសម្រាប់នៅប្រយោជន៍រៀងរៀងខ្លួនទេមិនដើម្បីអ្នកណាទេគឺដើម្បីជនញោមពុទ្ធបរិស័ទរៀងរៀងខ្លួនហ្នឹងធម្មទានក្នុងថ្ងៃនេះបណ្ដឹងចោះខ្វះខាតយ៉ាងណាសូមអធិស្ឋានទេណា សូមពុទ -e ្ធបរិស័ទទាំងអស់សម្រាប់បាននៅសម្បត្តិព្រះនាពេលគ្រប់គ្រប់គ្នាទេនសូមអនុមោទនា